លោកអ្នកនាងស្ដាប់ជាទីមេត្រីកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នឹងត្រូវរៀបចំឡើងនៅថ្ងៃទី25-26ខែវិច្ឆិកាឆ្នាំ2021នៅរាជធានីភ្នំពេញតាមរយៈប្រព័ន្ធអនឡាញដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំកំពូលកំពូលនៃបណ្ដាប្រទេសចំនួន51ក្នុងនោះចំនួន30ប្រទេសមកពីទ្វីបអឺរ៉ុបនិង21ប្រទេសមកពីទ្វីបអាស៊ីរួមទាំងតំណាងមកពីសហភាពអឺរ៉ុបនិងអគ្គលេខាធិការអាស៊ាននេះគឺជាមោទនភាពរបស់កម្ពុជាដែលទទួលបានសិទ្ធិធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលនេះនិងជាប្រវត្តិសាស្ត្រការទូតធំបំផុតសម្រាប់កម្ពុជាក្នុងការចូលរួមស្វែងរកកលានុវត្តភាពនៃសេដ្ឋកិច្ចពិភពលោកមុននឹងឈានដល់កិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបក្រមប្រធានបទពង្រឹងពហុភាគីនិយមដើម្បីកំណត់រួមក្រសួងព័ត៌មានទទួលភារកិច្ចជាអនុគណៈកម្មការទី4ដោយមានភារកិច្ចផ្សព្វផ្សាយព័ត៌មានអំពីកិច្ចប្រជុំកំពូលនេះជាមួយគ្នានេះសម្រាប់វេទិកាអមនិពន្ធនយុសារព័ត៌មានអាស៊ីអឺរ៉ុបក៏ត្រៀមរៀបចំតាមប្រព័ន្ធអនឡាញដែរដើម្បីជជែកពិភាក្សាគ្នាទៅតាមប្រធានបទដែលបានកំណត់ប្រយោជន៍ផ្លាស់ប្ដូរចំណេះដឹងគ្នារវាងអ្នកសារព័ត៌មានក្នុងតំបន់និងពិភពលោកតទៅនេះសូមលោកអ្នកនាងស្ដាប់បទយកការរបស់វិទ្យុជាតិកម្ពុជាស្ដីពីក្រសួងព័ត៌មានត្រៀមរួចជាស្រេចក្នុងការរៀបចំវេទិកានិពន្ធនយោសារព័ត៌មានអាស៊ីអឺរ៉ុបលើកទី10នៅកម្ពុជានាខែវិច្ឆិកាខាងមុខដូចតទៅលោកអ្នកនាងស្ដាំជាទីមេត្រីមន្ត្រីជាន់ខ្ពស់ក្រសួងព័ត៌មានបានឲ្យដឹងថាក្រសួងព័ត៌មានបានត្រៀមខ្លួនរួចរាល់ដើម្បីរៀបចំព្រឹត្តិការណ៍អមស្ដីពីវេទិកានិពន្ធនយោសារព័ត៌មានអាស៊ីអឺរ៉ុបលើកទី10នាខែវិច្ឆិកាខាងមុខដើម្បីធានាឲ្យកិច្ចប្រជុំនេះប្រព្រឹត្តទៅដោយរលូននិងជាមោទនភាពជាតិស្របពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ឯកឧត្តមមាសសុភ័ណ្ឌអនុរដ្ឋលេខាធិការក្រសួងព័ត៌មាននិងជាអនុប្រធានគណៈកម្មការរៀបចំព្រឹត្តិការណ៍អមនៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13បានឲ្យដឹងថាក្រុមការងារក្រសួងព័ត៌មានកំពុងបំពេញការងារយ៉ាងសកម្មក្នុងការពិនិត្យខ្លឹមសាររៀបចំទីកន្លែងការផ្សព្វផ្សាយនិងការសម្របសម្រួលការចូលរួមរបស់អ្នកសារព័ត៌មានក្នុងស្រុកដើម្បីចូលរួមក្នុងកិច្ចពិភាក្សានៃវេទិកានិពន្ធនយោសារព័ត៌មានអាស៊ីអឺរ៉ុបលើកទី10ដែលប្រព្រឹត្តទៅនៅថ្ងៃទី23-24ខែវិច្ឆិកាឆ្នាំ2021ឯកឧត្តមអនុរដ្ឋលេខាធិការបានឲ្យដឹងថាជាជំហានទៅមុខក្រុមការងាររបស់ក្រសួងព័ត៌មានបាននឹងកំពុងពន្លឿនកិច្ចការមួយចំនួនជាមួយមូលនិធិអាស៊ីអឺរ៉ុបដើម្បីផ្លាស់ប្ដូរព័ត៌មានក៏ដូចជាធ្វើបច្ចុប្បន្នភាពនៃការត្រៀមលក្ខណៈសម្រាប់រៀបចំព្រឹត្តិការណ៍ដ៏សំខាន់នេះខណៈដែលអ្នកសារព័ត៌មានមកពីបណ្ដាប្រទេសដទៃទៀតក្នុងតំបន់អាស៊ីអឺរ៉ុបនឹងអញ្ជើញចូលរួមផងដែរតាមរយៈប្រព័ន្ធវីដេអូរហូតមកដល់ពេលនេះក្រុមការងារបច្ចេកទេសនៃក្រសួងព័ត៌មានបានសហការនិងសម្របសម្រួលការងារនេះជាមួយនឹងតំណាងមូលនិធិអាស៊ីអឺរ៉ុបដែលហៅកាត់ថា ASEAN ហើយរហូតមកដល់ពេលនេះក្រុមការងារបច្ចេកទេសនៃភាគីទាំងពីរគឺយើងបានជជែកនឹងឯកភាពគ្នាទៅលើកម្មវិធីមួយចំនួនធំរួចហើយទី1ដូចជាពាក់ព័ន្ធទៅនឹងការបរិឆេទ2ពាក់ព័ន្ធទៅនឹងប្រធានបទទី3ក៏បានរៀបចំទៅនឹងការត្រៀមនៅផិតអញ្ជើញសមាជិកចូលរួមដែលអញ្ជើញមកពីប្រទេសអាស៊ីនិងប្រទេសអឺរ៉ុបដែលជាប្រទេសនៅក្នុងសមាជិកកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបហ្នឹងហើយទី4យើងបានរៀបចំនៅពង្រៀងរបៀបវិរៈនៃវេទិកានិពន្ធនយោបាយហ្នឹងដែលមានរយៈពេល2ថ្ងៃនឹងរួចហើយឯកឧត្តមមាសសុភ័ណ្ឌមានប្រសាសន៍ថារាជរដ្ឋាភិបាលបានសម្រេចរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបតាមប្រព័ន្ធអនឡាញចំណែកឯវេទិកាអមនិពន្ធនយោសារព័ត៌មានរបស់យើងនេះក
ក៏ត្រូវរៀបចំនៅក្នុងទម្រង់អនឡាញដែរប៉ុន្តែយើងមានការចូលរួមដោយផ្ទាល់សម្រាប់អ្នកសារព័ត៌មាននៅក្នុងស្រុករបស់យើងនៅក្នុងកម្មវិធីនៅថ្ងៃទី2នៃវេទិកានិពន្ធនាយកសារព័ត៌មានអាស៊ីអឺរ៉ុបនេះយើងអាចនិយាយរួមបានថាសម្រាប់ព្រឹត្តិការណ៍អមនិពន្ធនាយកសារព័ត៌មានលើកទី10នេះយើងនឹងរៀបចំនៅក្នុងទម្រង់បែបរូបវ័ន្តនិងបែបនិមិត្តចឹងមានន័យថាសម្រាប់និពន្ធនាយកសារព័ត៌មានដែលមកពីទ្វីបអាស៊ីនិងទ្វីបអឺរ៉ុបគឺគាត់នឹងចូលរួមជុំតាមប្រព័ន្ធអនឡាញសម្រាប់អ្នកសារព័ត៌មានក្នុងស្រុកដែលនឹងត្រូវចូលរួមនៅក្នុងកម្មវិធីនិពន្ធនាយកនេះនៅថ្ងៃទី2នៃព្រឹត្តិការណ៍នេះនឹងចូលរួមដោយផ្ទាល់តាមក្រសួងព័ត៌មានក្រុងនឹងរៀបចំផងដែរក៏ប៉ុន្តែពាក់ព័ន្ធទៅនឹងអ្វីដែលក្រសួងព័ត៌មានត្រៀមរៀបចំនេះគឺវានឹងប្រែប្រួលទៅដូចជាអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងនៃការរីករាលដាលនៃជំងឺ Covid រហូតទៅដល់ខែវិច្ឆិកាឆ្នាំ2021ចំពោះការត្រៀមលក្ខណៈរៀបចំវេទិកានិពន្ធនាយកសារព័ត៌មានលើកទី10នេះអ្នកនាំពាក្យក្រសួងព័ត៌មានបានគូសបញ្ជាក់បន្ថែមថារហូតមកដល់ពេលនេះក្រុមការងារបច្ចេកទេសក្រសួងបានសហការនិងសម្របសម្រួលការងារជាមួយនឹងតំណាងមូលនិធិអាស៊ីអឺរ៉ុបដោយក្រុមការងារបច្ចេកទេសនៃភាគីទាំងពីរបានជជែកនិងឯកភាពគ្នាទៅលើកម្មវិធីមួយចំនួនធំផងដែរពាក់ព័ន្ធនឹងកាលបរិច្ឆេទប្រធានបទការរៀបចំលិខិតអញ្ជើញសមាជិកចូលរួមដែលអញ្ជើញមកពីទ្វីបអាស៊ីនិងទ្វីបអឺរ៉ុបក្នុងចំណោមប្រទេសជាសមាជិកកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនឹងការរៀបចំពង្រៀងរបៀបវិរៈនៃវេទិកានិពន្ធនាយកនេះផងដែរហូតមកដល់ពេលនេះពាក់ព័ន្ធទៅនឹងដំណើរការនៅក្នុងការរៀបចំឯកសារពាក់ព័ន្ធក៏ដូចជាការរៀបចំនៅកម្មវិធីសម្រាប់រៀបចំព្រឹត្តិការណ៍នេះគឺយើងបានរាល់ហើយហើយយើងនៅតែនៅក្នុងដំណាក់កាលនៃការអនុវត្តនៅក្នុងព្រឹត្តិការណ៍នេះតែម្ដងហើយរហូតមកដល់ពេលនេះក្រុមការងារបច្ចេកទេសនៃក្រសួងព័ត៌មានដែលទទួលខុសត្រូវក្នុងការរៀបចំទីកន្លែងក៏ដូចជាសម្ភារៈបរិក្ខារមួយចំនួនដែលបម្រើឲ្យការរៀបចំវេទិកាតុកមូលនេះកំពុងតែខិតខំនៅក្នុងការសម្របសម្រួលទំនាក់ទំនងជាមួយនឹងភាគីឬក៏ស្ថាប័នពាក់ព័ន្ធធ្វើយ៉ាងណាដើម្បីត្រៀមលក្ខណៈឲ្យបានរួចរាល់នៅក្នុងការរៀបចំព្រឹត្តិការណ៍អមពីពលនយោបាយសារព័ត៌មាននេះឲ្យសម្រេចបានជោគជ័យនិងទទួលលទ្ធផលបានគួរប្រសើរតាមអ្វីដែលយើងរំពឹងទុកផងដែរលោកអ្នកនាងស្ដាំជាទីមេត្រីវេទិកាអមនិពន្ធនយោបាយសារព័ត៌មានអាស៊ីអឺរ៉ុបនេះគឺជាព្រឹត្តិការណ៍មួយមានសារៈសំខាន់ណាស់សម្រាប់ព្រះរាជាណាចក្រកម្ពុជាក្នុងនាមជាម្ចាស់ផ្ទះនៅក្នុងការរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នេះហើយក៏បានក្លាយជាព្រឹត្តិការណ៍មួយដែលនឹងផ្ដល់នូវសារៈសំខាន់ក៏ដូចជាអត្ថប្រយោជន៍ជាច្រើនដល់ព្រះរាជាណាចក្រកម្ពុជានិងបានបង្ហាញទៅដល់ពិភពលោកថាកម្ពុជាមានសុខសន្តិភាពពេញលេញមានសន្តិភាពសង្គមមានការអភិវឌ្ឍហើយនឹងអាចរៀបចំនៅព្រឹត្តិការណ៍អន្តរជាតិធំៗដោយបណ្ដាប្រទេសដទៃទៀតក្នុងតំបន់និងលើពិភពលោកផងដែរបើតាមឯកឧត្តមអនុរដ្ឋលេខាធិការមានប្រសាសន៍ថាអ្នកសារព័ត៌មានដែលនៅក្នុងទ្វីបអាស៊ីនិងទ្វីបអឺរ៉ុបនឹងមានឱកាសបានជួបពិភាក្សាគ្នាទៅលើប្រធានបទសំខាន់សំខាន់ជាពិសេសនឹងផ្ដល់ឱកាសនៅក្នុងការកសាងនៅការប្រស្រ័យទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងអ្នកសារព័ត៌មាននៃព្រះរាជាណាចក្រកម្ពុជាជាមួយអ្នកសារព័ត៌មានដែលមកពីប្រទេសនៅក្នុងតំបន់អាស៊ីក៏ដូចជានៅក្នុងតំបន់អឺរ៉ុបតាមរយៈការផ្លាស់ប្ដូរឬចែករំលែកនៅជំនាញវិជ្ជាជីវៈផ្នែកសារព័ត៌មានដើម្បីធ្វើយ៉ាងណាអភិវឌ្ឍសមត្ថភាពរបស់អ្នកសារព័ត៌មានក៏ដូចជាវិស័យសារព័ត៌មាននៅក្នុងព្រះរាជាណាចក្រកម្ពុជាផងដែរ
តាមរយៈកិច្ចពិភាក្សាក៏ដូចជាលទ្ធផលនិងការរំពឹងទុកនៃកិច្ចប្រជុំនេះយើងឃើញថាវានឹងបានចូលរួមចំណែកយ៉ាងច្រើននៅក្នុងការដល់នៅចំណេះដឹងដល់នៅបទពិសោធន៍ដូចជាមេរៀនល្អល្អសម្រាប់សារព័ត៌មានរបស់យើងទាំងក្នុងតំបន់ក៏ដូចជានៅក្នុងពិភពលោកផងដែរជាពិសេសគឺសម្រាប់សារព័ត៌មាននៅក្នុងប្រទេសជាតិកម្ពុជារបស់យើងដើម្បីធ្វើការសិក្សាដកស្រង់ក៏ដូចជាចែករំលែកនៅបទពិសោធន៍មេរៀនល្អអរវាងគ្នានឹងគ្នាធ្វើយ៉ាងណាដើម្បីចូលរួមចំណែកទៅក្នុងការអភិវឌ្ឍវិស័យព័ត៌មាននៅក្នុងប្រទេសជាតិកម្ពុជារបស់យើងឲ្យមានភាពរីកចម្រើនហើយពីនេះក៏យើងមាននឹងផ្ដល់នៅឱកាសនៅក្នុងការកសាងនៅការប្រស្រ័យទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងអ្នកសារព័ត៌មាននៃប្រទេសជាតិកម្ពុជារបស់យើងជាមួយនឹងសារព័ត៌មានដែលមកពីប្រទេសនៅក្នុងតំបន់អាស៊ីក៏ដូចជានៅក្នុងតំបន់អឺរ៉ុបនៅក្នុងការផ្លាស់ប្ដូរឬក៏ចែករំលែកនៅជំនាញវិជ្ជាជីវៈផ្នែកសារព័ត៌មានដើម្បីធ្វើយ៉ាងណានៅក្នុងការអភិវឌ្ឍសមត្ថភាពរបស់អ្នកសារព័ត៌មានរបស់យើងក៏ដូចជាវិស័យព័ត៌មាននៅក្នុងប្រទេសជាតិកម្ពុជារបស់យើងជាមួយបញ្ហានេះផងដែរលោកពុយគាអគ្គលេខាធិការក្លឹបអ្នកកសិកម្មកម្ពុជាបានមានប្រសាសន៍ថាវេទិកានៃពុននយុសាព័ត៌មានអាស៊ីអឺរ៉ុបលើកទី10នេះគឺជាការឆ្លុះបញ្ចាំងនៅទូនីតិជាម្ចាស់ផ្ទះរបស់ប្រទេសកម្ពុជាជាពិសេសផ្នែកសារព័ត៌មានតែម្ដងដែលបង្ហាញនូវសមត្ថភាពនិងអាចធ្វើការងារសហការគ្នាបានល្អប្រសើរថែមទៀតរវាងអ្នកសារព័ត៌មានអាស៊ីអឺរ៉ុបដើម្បីឈានទៅលុបបំបាត់ព័ត៌មានក្លែងក្លាយវាពិតជាមានសារៈសំខាន់ហើយមានតម្លៃខ្ពស់ដែលឆ្លុះបញ្ចាំងអំពីលទ្ធភាពផងហើយនិងសមត្ថភាពរបស់កម្ពុជាផងដែលត្រូវជជែកគ្នាហើយវេទិកានេះហើយដែលបង្ហាញថាតើកម្ពុជាយើងបទពិសោធន៍របស់កម្ពុជាយើងហើយនិងបណ្ដាប្រទេសមួយចំនួនទៀតនៅអាស៊ីមានអ្វីដែលត្រូវយកទៅជជែកយកទៅតតាំងជាមួយនឹងបណ្ដាប្រទេសនៅលោកខាងលិចនោះតែខាងប៉ែកអឺរ៉ុបនេះឯងដែលកន្លងមកគេតែងនិយាយអំពីមោទនភាពនៃការផ្សព្វផ្សាយឬមួយក៏អំណាចសារព័ត៌មានរបស់លោកខាងលិចក៏ប៉ុន្តែឥឡូវនេះគឺថាទាំងលោកខាងលិចហើយនិងខាងកើតយើងនេះខាងត្បូងអាស៊ីយើងខាងត្បូងនេះក៏យើងត្រូវមានឱកាសដើម្បីជជែកគ្នាផ្ទាល់ហើយពេលនោះហើយដែលឆ្លោះបង្ចាំងឲ្យឃើញអំពីសមត្ថភាពរបស់កម្ពុជាយើងដែលយើងអាចធ្វើបានលោកបន្តទៀតថាទន្ទឹមនឹងនេះកម្ពុជានឹងទទួលបានផលប្រយោជន៍ជាច្រើនពីកិច្ចប្រជុំនេះមិនត្រឹមតែវិស័យព័ត៌មានប៉ុណ្ណោះទេតែសក្តានុពលវិនិយោគផ្សេងផ្សេងក៏កម្ពុជាអាចទទួលបានផងដែរចឹងបើគិតអំពីផលប្រយោជន៍របស់កម្ពុជាវិញគឺថាគេនឹងស្គាល់កម្ពុជាកាន់តែច្បាស់ជាងមុនពីព្រោះរឿងធ្វើជាម្ចាស់ផ្ទះរបស់កិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនេះគឺមិនងាយបានធ្វើទេកិច្ចប្រជុំនេះគឺជាធ្វើរាល់2ឆ្នាំម្ដងហើយបើសិនជាមានប្រទេសរហូតដល់ទៅ51ប្រទេសបើយើងគិតអំពីរតេគ្នាទៅវិញមានន័យថាតរតែមួយសតវត្សក្រោយឬក៏យើងនិយាយសម្រាប់ថាតរតែ100ឆ្នាំក្រោយបើយើងអាចមានលទ្ធភាពធ្វើជាម្ចាស់ផ្ទះបានម្ដងទៀតនេះជាឱកាសធំសម្រាប់ខ្មែរយើងដើម្បីយើងបង្ហាញអំពីអ្វីដែលកម្ពុជាយើងមានទាំងការរីចំណើនហើយនិងសមត្ថភាពរបស់អ្នកសារព័ត៌មានកម្ពុជាក៏ដូចជាសក្តានុពលផ្សេងផ្សេងទៀតដែលកម្ពុជាយើងអាចបង្ហាញទៅពិភពលោកឲ្យបានដឹងឲ្យបានឮហើយឲ្យបានឃើញតាមរយៈការបង្ហាញរូបភាពផ្សេងផ្សេងអញ្ចឹងវានឹងតាក់ទាញទៅដល់ផ្នែកវិនិយោគផងដែលជួយទៅដល់សេដ្ឋកិច្ចកម្ពុជាក៏ដូចជាផ្នែកទេសចរសូមបញ្ជាក់ថាវេទិកានិពន្ធនយុសាព័ត៌មានអាស៊ីអឺរ៉ុបលើកទី10ដែលនឹងប្រព្រឹត្តឡើងនៅកម្ពុជាមានគោលបំណងសំខាន់ដើម្បីឈានទៅលុបបំបាត់ព័ត៌មានដែលមិនពិតនៅក្នុងសង្គមនិងរក្សាតម្លៃឬវិជ្ជាជីវៈរបស់អ្នកសារព័ត៌មានតាមរយៈការជជែកពិភាក្សាគ្នាពីគ្រប់ទិដ្ឋភាពនៃស្ថានភាពសារព័ត៌មាននៅក្នុងប្រទេសនៃទ្វីបទាំងពីរនឹងលើកឡើងជាអនុសាសន៍ដើម្បីប្រយុទ្ធប្រឆាំងព័ត៌មានក្លែងក្លាយឲ្យមានប្រសិទ្ធភាពមិនបង្កផលប៉ះពាល់ដល់សង្គមជាតិនាងខ្ញុំធៀងស្រីមុំវិទ្យុជាតិកម្ពុជា